ប្រហុកសាច់ត្រីរ៉ស់ស្រែបងប្អូនទាំងអស់គ្នាចាប្រហុកឆ្ងាញ់នឹងជាតិបងប្អូនណាឃើញទេធម្មជាតិអត់មានគីមីធ្វើស្អាតបងប្អូនលីងញយចឹងហ្មងឃើញទេស្អាតចាចាធ្វើប្រហុកសស្ទុះនេះត្រីតែលាងហើយបងប្អូនណាស្អាតលាងតថាថ្មីតែងចឹង គ្នាកុំភ្លេចជួយ follow page និង like page ខ្ញុំម្នាក់មួយផងបងប្អូនណាជួយចុច subscribe ឬក៏សញ្ញាកណ្ដឹង channel YouTube ខ្ញុំម្នាក់មួយផងមកណាអរគុណច្រើន មកมันយកមកប្រឡាក់ប្រហុកបងប្អូនណានេះបងប្អូនឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់បងប្អូនកំងច្រើនច្រើនច្រើនរៀបប្រឡាក់ហើយបងប្អូនទាំងអស់គ្នាអរគុណច្រើនបងប្អូនត្រូវការប្រហុកសាច់ត្រីរ៉ស់អាចកំងនាងខ្ញុំបានណាបងប្អូនណាធ្វើស្អាតអត់មានជាតិថ្នាំទី2នេះទេបងប្អូនអាចពិសោធន៍បានបងប្អូនដាក់តែខាងក្រៅឬក៏ប្រហែសហ្នឹងគឺទៅទៅញ៉ុកហើយផុកនឹងលក្ខណៈហើយប្រឡាក់យកតែមកប្រៃល្មមទេបងប្អូនណាបងប្អូនកំងច្រើនច្រើនបងប្អូនដែលធ្លាប់ទិញទៅ1គីឡូ2គីឡូអីឥឡូវគាត់កំងម្នាក់1គីឡូ5គីឡូឡើង10គីឡូចឹងទៅចែកបងប្អូនចែកម៉ាក់ចាគាត់យកទុកញ៉ាំមួយឆ្នាំហ្មងណាគាត់ធ្វើទិញច្រើនដងចាព្រោះគាត់ទឹកនេះខ្លាចធ្វើលើក្រោយអត់ដូចចាអរគុណច្រើនតែធ្វើមកទីអញ្ចឹងហើយបងបងមកព្រួយបារម្ភទេហើយខ្ញុំធ្វើរហូតចាធ្វើរហូតឲ្យដាច់ស្តុកទេបងប្អូនប៉ុន្តែយកល្អទិញ1គីឡូ1គីឡូទុកហ្មងចាទុកកាន់តែយូរកាន់តែឆ្ងាញ់បងប្អូនត្រូវការកំងគឺអាចតម្លាក់លេខឬខនឹងខ្ញុំចាលេខទូរស័ព្ទនេះខ្ញុំតែងតែដាក់រាល់ការខបងប្អូនអាចខមកលឿនជាងបងប្អូនណាដោយសារតែថ្ងៃនេះខ្ញុំរវល់ហើយខ្លាចគាត់មកបងប្អូននិយាយអត់ទាន់អញ្ចឹងណាបងប្អូនខមកលឿនចាំកំងអីចឹងបងប្អូនតែថាបងប្អូនខមមិនមកយើងអត់ស្លាប់ប្រេងខ្ញុំខមមិនទៅវិញបងប្អូនមកឃើញចាបងប្អូនខ្លះណាអញ្ចឹងបងប្អូនខមកលឿនត្រូវការកំងអីតែញៀតហុកអកម៉ាំគ្រប់មុខមាននឹកចាស់មានលក្ខណៈនៃចិត្តលៀនយន្តហោះពោចិនតុងនៅស្រុកខ្មែរបងប្អូននៅចិត្តលៀនយន្តហោះពោចិនតុងមកដល់ផ្ទះក៏បានដែរឬក៏អាចខកំងឲ្យដឹកជញ្ជូនក៏បានបងប្អូនណាផ្ញើចេញគ្រប់ប្រទេសទៅក្រៅប្រទេសក៏បានគ្រប់ប្រទេសបងប្អូនចាបងប្អូនទាំងអស់គ្នាប្រហុកសាច់ត្រីរ៉ស់បងប្អូនណាលាងដល់កឡើងសក្បោះត្រីរ៉ស់ស្រែចារួចហើយធ្វើប្រហុកចាបលើយស្អាតកស្អាតលាងស្អាតទៅយកមកធ្វើជាប្រហុកបងប្អូនទាំងអស់គ្នាគឺធម្មជាតិហ្មងស្អុយឈ្ងុយឆ្ងាញ់ចាមកប្រៃប្រហុកមកប្រៃល្មមឆ្ងាញ់បងប្អូនមកឈ្ងុយមកជាតិហ្មងបងប្អូនណាអត់មានធ្វើថ្នាំធ្វើគីមីទេគឺបែបធម្មជាតិចាស្នាដៃមានលក្ខណៈចាប្រហុកសាច់ត្រីរ៉ស់ធ្វើទាំងភ្នែនទាំងភ្នែនទាំងខាត់ទាំងផ្នត់អញ្ចឹងហ្មងណាទាំងស្បែកអញ្ចឹងហ្មងបងប្អូនឆ្ងាញ់ទាំងស្បែកអញ្ចឹងយកទៅស្លមានជាតិបងប្អូនពួកខ្ញុំកោសដោះឡើងលាងឡើងស្អាតសស្គូហើយណាបងប្អូនណារកនឹងធ្វើសចាសឬខ្មៅមកពីអ្នកធ្វើទេបងប្អូនមិនមែនតម្រូវថាប្រហុកឃើញសស្គូតិចប្រើថ្នាំមិនមែនទេបងប្អូនតែយើងធ្វើសសទៅខ្មៅខ្មៅហើយបងប្អូនណាចាលាងដល់កោសក្បោះទៅយើងធ្វើប្រហុកក៏ឡើងស្អាតមិនគាត់តែឃើញទៅនឹងឆ្ងាញ់ដែរឡើងជាតិហ្មងបងប្អូនជាតិសាច់ប្រហុកត្រីរ៉ស់ស្រែចាជាតិហ្មងស្លនោះបងទៅមកកតុយក៏ឆ្ងាញ់ឬក៏បងប្អូនចំហុយទាំងមកប្រទេសហ្នឹងមកចំហុយឆៅក៏ឆ្ងាញ់បងប្អូនចាចង់ច្រាំចង់ចំហុយឬក៏ស្លឲ្យបងទៅមកកតុយជាតិសាច់ត្រីហ្មងអត់មានខាខលអីទេព្រោះប្រហុកធ្វើថ្មីថ្មីរហូតហ្នឹងបងប្អូនហើយធ្វើជាប្រចាំហ្មងចាធ្វើចង់តន់នេះបងប្អូនគុំចង់តន់នេះនិយាយមែនហ្មងចាឥឡូវនេះកំពុងតែរៀបចំច្រកជូនបងប្អូនទាំងអស់គ្នាបានកំងហើយបងប្អូនទុកកាន់តែយូរកាន់តែឆ្ងាញ់បងប្អូនបងប្អូនអាចពិសោធន៍បានចាចង់ដឹងថាមានថ្នាំស្អាតបងប្អូនចាក្របតែឲ្យតែចិត្តចិត្តទៅបងប្អូនតែក្របមិនចិត្តគឺតកើហើយចាឬក៏បងប្អូនពិសោធន៍ម្ដងដាក់ខាងក្រៅមកចាំដឹងមើលមានរុយរោមបែងតកើអត់ចាពិសោធន៍ចឹងមិនច្បាស់ថាមានជីបថ្នាំឬក៏អត់ចឹងណាបងប្អូនក៏ខ្ញុំធ្វើគឺធ្វើដោយស្មោះត្រង់ហ្មងចាធានាមកធ្វើមកស្អាតមកឆ្ងាញ់មកជាតិត្រីហ្មងនេះស្បែកទឹកប្រហុកនេះគឺឆ្ងាញ់នេះស្អុយឈ្ងុយឆ្ងាញ់ស្អុយឈ្ងុយឆ្ងាញ់ចាប្រហុកសាច់ត្រីរ៉ស់ស្រែ